រ asthen Sokkhaphibat Thai នៅថ្ងៃអាទិត្យទី12ខែធ្នូឆ្នាំ2021នេះបារីការពីការរើខើញករណីឆ្លងជំងឺកូវីដ19ថ្មីៗចំនួន3787ករណីបន្តទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបតាមការចេញផ្សាយដោយសាពាដាមែនថៃបង់ក៏ផុសការពីការរើខើញករណីឆ្លងថ្មីៗខាងលើអ្នកជំងឺចំនួន20នាក់បន្តទៀតក៏ត្រូវបានរៀបការថាស្លាប់ផងដែរនៅក្នុងរយៈពេល24ម៉ោងចុងក្រោយដូចគ្នាខណៈអ្នកជំងឺចំនួន 5606អ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចាក់ពេញ2មន្ទីរ8ក្រៅជាសះស្បើយក៏បីចាក់ផងដែរថារហូតមកទល់នៅពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងជំងឺ Covid-19 ស្របនៅទូទាំងប្រទេសចំនួន2លាន1658646ករណីក្នុងនោះអ្នកស្លាប់មានចំនួន21171អ្នកនិងអ្នកជាសះស្បើយឡើងវិញចំនួន2លាន95859អ្នកគិតត្រឹមពេលនេះថៃបានចាក់ បសងបង្ការចំពោះកូវីដ -19 សរុប97លាន700,000ដូសដែលនៅក្នុងនោះប្រជាជនចំនួន43លាន520,000នាក់គឺស្មើនឹង62.22%នៃចំនួនប្រជាជនសរុបបានទទួលការចាក់គ្រុបដូស។កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ។